ដំណើរការទៅបានព្រោះអាស្រ័យទឹកចិត្តនិងសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋាន លោកអ្នកសប្បុរសជាទីមេត្រី វិស័យផ្សេងៗក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ មានជាអាន វិស័យអប់រំ វិស័យផ្សព្វផ្សាយប្រធរ និងវិស័យកសាងអាចដំណើរការទៅបានព្រោះអាស្រ័យទឹកចិត្តនិងសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋាន ដែលនៅក្នុងថ្ងៃអាទិត្យ 12 កើតខែជេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2565 ត្រូវនឹងថ្ងៃទី 23 ខែឧសភាឆ្នាំ 2021 នេះ ពុទ្ធបរិស័ទនៅក្នុងស្រុកមង្គលបុរី និងពុទ្ធបរិស័ទនៅក្នុងស្រុកថ្មពួក ពុទ្ធបរិស័ទនៅក្រុងសិរីសុផាន មានសទ្ធាជ្រះថ្លាបានចូលរួមបុណ្យ និងថ្វាយបង្គំពុទ្ធស្ថាន ព្រមទាំងចូលរួមត្រួតត្រងចង្ហាន់ព្រះសង្ឃផងដែរ ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានា មានបុណ្យកឋិនទាននាពេលកន្លងមកនេះ គ្មានកន្លែងសម្រាប់ចតរថយន្ត ព្រះអង្គគ្រូក៏បានសម្រេចប្រតិ កសាងនូវចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទ ដែលបានអញ្ជើញមកដល់វត្ត ប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រី ក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លា ចូលរួមជាវដី 1 ការ៉េ មានតម្លៃ 6000 រៀល ស្មើនឹង 1 ដុល្លារ 5 កាក់ និងចូលរួមចាក់ដី 1 ឡាន តម្លៃ 25000 រៀល ស្មើនឹង 6 ដុល្លារ ជាចុងបញ្ចប់នេះ យើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការ សូមជូនពរពុទ្ធបរិស័ទទាំងអស់ បានជួបប្រទះនឹងពុទ្ធពរ 4 ប្រការ គឺអាយុ វណ្ណៈ សុខៈ ពលៈកំបីឃ្លៀងឃ្លាតឡើយ សុខោពញ្ញសៈឧជ្ជយោ ការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខ សូមអរព្រះគុណ និងសូមអរគុណ